ហឹមែនតូចខំតាំងខ្លួនអត់ប៉ុណ្ណឹងហើយបើប៉ងឆៃហាអត់ឆ្លាញ់ទេគួតឆត់មើលមែនតូចមានឡានមែនតូចមានលុយមែនតូចមានជៀនមានឆែកកាអូអូបងបងគេហើយឡានឯណាគេអូឡានថ្មីរឹងខ្ចីញញហ្មងទៅបបពីគេហើយអ្នកណាគេនេះនេះនេះថ្មីតូចនោះតើហើយមកធ្វើអីចិត្តឡានគេអូសង្ស័យតែម៉ាស៊ីនឈ្នួលជូតឡានគេតដឹងទៅសួរមើលសិនណែនឹងថ្មីតូចប្លែកថ្មីតូចអស់ហើយអីមកជូតឡានគេក៏ស្លៀកពាក់ហមហានម្លេះគេអត់មកខែប្រហែលហាញ៉ាញ៉ាថាថ្មីតូចមកជូតឡានអីគេហើយមកធ្វើអីចុះថ្មីតូចជីឡានបើកឡានទៅបុយដាលេងអូបបផាអូនឯងកុំទៅជឿនាងគ្មានតូចនឹងខាងពេកអូនមិនជឿណាអូនគ្រាន់តែចង់ដឹងតើហើយនាងទទួលអ៊ុកឯងចង់ថាអាចដូចថ្មីតូចអត់ហើយចង់មានដូចថ្មីតូចអត់ថ្មីតូចបាត់ណាមើលតាមថ្មីតូចធ្វើនៅអូស្ត្រាលីបើកាវ៉ាថ្មីតូចទៅនៅហាក់លិតអាមលិតហើយបើតែក៏ទីនប់ទីម៉ែបោះទីញអើយអូយសិតតែមានផ្លោះទីញអើយទៀតណោះកុំមកប៉ះបាក់មិញទៅម៉ាស់មិញទៅថាឡាញ់ឯណាមិញតូចមិននិយាយលើនឹងទូលអើយឯងទេមើលមិញតូចឆ្អាតហើយនឹងទូលអីឡើងអត់ឆ្អាតផងហើយឡាទៀតមើលមិញតូចអត់និយាយលើទេខ្លាចឆ្លងតតហើយទៅបយអូយបងមកវាថៃអូនមកពីឯណឹងបងប្រាប់ថាកុំទៅនិយាយរកអីដល់ពេលហ្នឹងគេថាអើយតណាក់ទៅដល់ប៉ងឆៃហាងងនោះងងងងតើឆ្លាញ់មីកទូលអ៊ុកនោះតើក៏តើអត់ឆាតក៏អត់ឆាតមីងទូចកជូតកជូតគួរឲ្យឆ្លាញ់ហើយមានទៀតមើលនេះឈរកន្តនេះឈរឡានអូនោះប៉ងឆៃហាតើតើតឆ្លាញ់អីមីតលហាននោះប៉ងឆៃហាប៉ងឆៃហាថ្ងៃនេះសង្ឃឹមថាមិនជួបនេះក្មេងទូចនេះទៀតទៅចុះអើយវាមានមកទេតែបើសិនជាវាមកណាបងនឹងធៀបវាធ្លាកចាំផ្លោះនឹងហ្មងផងឆៃហាអូននឹកបងផងឆៃហាអើយមានទូចគួតលេខយើងណែអូនអូនមានឈើកន្តោះមិនផងឆៃហាអូនមានបោះអុយបងណាហើយពិសេសទៀតហើយខ្ញុំមិនជឿនាងទៀតទេនេះនេះឈើកន្តោះខាន់ដានឹងធំហើយនេះឆរានម៉ាស់មិញតូចទៅទិញអុយថ្មីថ្មីហាម៉ាក់ណៃទៅទិញអុយចាម៉ាក់ទិញអុយហើយខ្ញុំជឿនេះពេលជានាងទៅលួចរបស់គេមកតែដឹងមិញតូចអត់បានលួចបោះគេទេបើប៉ងឆៃហាមិនជឿមើលមិញតូចអុយមើលណានេះបងជឿទេខកនេះម៉ាក់មិញតូចទៅទិញអាតា3អុយណានេះអូយឡើងថ្មីរឿងហ្មងនេះចាមិញតូចម៉ាស់មិញតូចទិញអុយឆាលឆាលអុយគ្មានគ្មានតូចអុយបងមែនចានេះអញ្ចឹងបងទុកសិនហើយណាចាប៉ងឆៃហាតាប៉ងឆៃហានាំមិញតូចទៅញ៉ាំឡែមតាអាប៉ងឆៃហាហេចុះខ្ញុំហ៎ហើយនាងឯងទៅណាទៅយើងជូនគ្មានតូចដល់លេងអើយអត់ទៅណាប៉ងឆៃហានេះគ្មានតូចនាងឯងត្រូវទៅដោះស្រាយជាមួយយើងសិនមិនចង់មកកុំខ្វល់អើយចាំយើងផងទៅចូលយើងមិនណាណាហើយប៉ងឆៃហាមិញតូចចង់ញ៉ាំតាឡែមមិញតូចគេមិនអោយញ៉ាំក្រែមទេខ្លាចខូចថ្មីអញ្ចឹងមិញតូចអត់ញ៉ាំទេមិញតូចចង់ញ៉ាំហតដកវិញហតដកក៏ញ៉ាំបានដែរប្រយ័ត្នឈឺក្កែហ៎អញ្ចឹងមិញតូច
បានឲ្យញ៉ាំទៅណាអើយមិញទៅអ្នកខ្ញុំមិញទៅចង់ញ៉ាំឡាប់ឡារោអានឹងរត់ទៅញ៉ាំបានឯងប្រៀតហត់ពោះបងឆៃហាចេះតែថាឲ្យមិញទៅឃើញគេបចាយគេថាអានឹងញ៉ាំទៅទំនួយទឹកភាពឲ្យអាចបានយូរទៀតអូអូយផផែនដៃនេះអីក៏ចង្អៀតម្លេះទៅណាក៏ជួបនឹងក្មេងតូចនេះសង្ស័យតែមកដៃនឹងនាងឯងទិញទៅអើបាត់ទស្សនាក៏ជួបទស្សនាក៏ជួបដូចស្មោះអញ្ចឹងមីកតុលអុកនេះដើរតាមទីលំខានតៃឈុកគីមួយទីគីនោះពីរអ្នកមានតៃឈុកអត់បានទេមកខ្លួននោះក៏ធ្វើអុកឲ្យអស់ឆានទីណាអូយដេកដេកយើងបានណាប្រយ័ត្នមកដៃបាក់ថ្មកដាលនោះទៅបងឆៃហាបងឆៃហាមើលមីកតុលអុកនេះចង់វាយខ្មែងតូចហ៎មិនអីទេខ្មែងតូចនៅចិត្តបងឯងចាំបងជាអ្នកការពារអឺអឺមកគីក្រែងពីម្សិលអស់ឆៃហាឈប់ស្លាញ់នឹងក្មេងតូចនេះតាហើយកថានេះមកឃើញទៀតបងមើលទេអូនឯងសួរគេខ្លួនឯងទៅណែណែអាសេហាឯងមកយកនឹងក្មេងតូចចិននឹងកងកែវមិត្តភក្តិយើងស្អីຕົកណាស់ណាបងឆៃហាមិនយកមេមនុស្សឆៃកដកដចង់ទេអត់ឆ្អាតហើយរកទៀតបងឆៃហាគេមកយកយើងមានយកណាមានទៅអ៊ូអូយអញទ្រាំលេងបានឥឡូវហើយមួយម៉ាត់ណាក៏ក្ត្រអ៊ូពីណាម៉ាត់ណាក៏ក្ត្រយដាក់បដៃឡើយអញបងគេអូនក្ត្រអ៊ូមានណាអឺមិនដែលឆ្លុកចក់មើលខ្លួនឯងទេអីអូយម៉េចឯងហេតុអីក៏បងគង្គាថាឯអូនបែបនេះហ៎ម៉ែមិនផ្លែងតូចណាក៏ញៀមញក់យ៉ាងមិនដែលកប់លូចាំតើឯងខ្ញុំធុញណាអូយបោកបងគង្គាអូយដាក់ឆាក់ទៅនេះក្មេងតូចហ្នឹងបានបងគង្គាទៅចោលយ៉ាងបងគង្គាឆាំមុខថកថកមកលោលើក្មេងតូចឲ្យឆាំមុខបងឆៃហាមិញចុចឆាឡាញ់បងឆៃហាឡានណាបងឆៃហាមិនដឹងអត់បាទបងដឹងតើអុយបាត់ឆាអុយនេះអូមីកត្រួតនេះមកឆ្លាញ់មិញទៅបែកបងពួតមិញទៅដល់ហើយមិញទៅកំធដល់ថាលើដល់មកលើណាចាំមើលទៅពេញមិញទៅអីឆောင်းហើយមីកត្រួតនេះមីកត្រួតនេះមីកត្រួតមីកត្រួតអត់សាប់មកហើយបែកដេកចឹងទៅកំអុយដល់រកប្រុសគេទៀតមីតិគួតនេះមកថាគេយកប្រុសខ្លួនឯងខ្លួនឯងនឹងតិគួតមកយកប្រុសគេដើមបោះគេទៅហេហេអញខ្លាញ់អាអញយកសៃញឹកចុកលិតអុយលិចចុកទៅក្នុងនោះឡើយអញបងសេហាបងឯងកុំធ្វើអញ្ចឹងមើលប្រយ័ត្នតែលើកនឹងអត់ចាប់លើកលែងអើយណាណែបើសិនជាណែស្រឡាញ់បងណែម្នែងមានភ្នែក3ដូចគ្មានទូចអត់បើសិនណែមានចាំមកស្រឡាញ់បងវ៉ៃភ្នែក3ស្អីមើលសមន្តិចមើលអូត្រាមឡេះបាត់ស្អាទូរស័ព្ទនេះអត់មានគ្រឿងផងហ្នឹងមានតែសបកអណែខោបងត្រឹងមើលមកមើលតិចមើលហាទូរស័ព្ទអត់មានគ្រឿងផងហ្នឹងអូយអញអញចាញ់មកនឹងគ្មានទូចទៀតហើយអញអីក៏ងងម្លេះបងបងឯងឃើញហ៎នេះគ្មានទូចហ្នឹងវាតែមានស្អីវាកុហកបងហ្នឹងណែនឹងគ្មានទូចគួតយកអាក្ដោប3នេះឯងទៅវិញយើងមិនចង់ប្រើទេទូរស័ព្ទស្អីគ្មានគ្រឿងសោះមានតែសបកឲ្យយើងប្រើយ៉ាងម៉េចប្លាក់បោះមេញតូចអស់ចាំមេញតូចមានលុយមេញតូចនឹងទិញកលឿងក្នុងដាក់ឲ្យក្លបណាហើយខ្ញុំចង់បានចង់អីហ៎ប្លាក់បោះមេញតូចអស់ញ៉ៃខ្លាំងខ្លាំងបោះមេញតូចមេញតូចភ័យមេញតូចខ្លាចអាបើបងឆៃហាអត់ឆ្លាញ់មេញតូចផងបងឆៃហាឲ្យឆោខនដាស់មេញតូចមកវិញមកហើយនឹងឆ្លឡាបោះមេញតូចវិញមកឯណាបងសាបងឯងយករបស់គេអត់ខ្ញុំមើលតិចមើលងប់នឹងមែនសូឡានអូយបងសាបងឯងលុងអីលុងម្លេះបងឯងចេះមើលទេអានេះសុំម៉ូតូហ៎នេះសុំម៉ូតូហ៎នឹងហើយធ្វើម៉េចចាំបងមិនដែលមានម៉ូតូជិះផងហើយចុះអាណាសូខនដូសុំមើលតិចមើល
នេះសូខាន់ដូងួតអានឹងសូខាន់ដូមែនសូបទឹកទឹកឲ្យច្បាស់ក្លែតអញឲ្យអញសូបទឹកទឹកងាប់ហើយអញអញអីក៏ងុំម្លេះអញអញមកចាញ់បោកនឹងគ្មីងតូចឈួតនេះរហូតណេះយកទៅវិញណាអាយូមកអូននឹងកែវពួកបាសមីងតូចអស់ហើយអាប៉ងឆាឈួតលងងខ្លួនឯងសឹងអាឡប់តែប៉ែមីងតូចលះហូតនេះហឺ